បាទសួស្តីដល់បងប្អូនសានសិស្សជាទីរាប់អានបាទស្វាគមន៍មកកាន់ Channel ខ្មែរ Bio Credit 12នៅពេលនេះទេផងដែរគឺម៉ោងបាទ 7:20 នាទីហើយបាទ 7:07 យប់បាទអញ្ចឹងថ្ងៃនេះយើងនៅពេលនេះដែរគឺលោកគ្រូលើកយកលំហាត់មួយទៀតបាទជាលំហាត់ទី2សម្រាប់ជូនបងប្អូនសានសិស្សថ្នាក់ទី2ដែលត្រៀមចូលនៅក្នុងឆ្នាំសិក្សាខាងមុខ2019-2020ណាដែលនៅសល់តែរយៈពេល2សប្តាហ៍ទៀតទេយើងនឹងបើកបវេសនាការចូលរៀនវិញហើយអញ្ចឹងលំហាត់ ADN ទី2នេះគឺផ្ដល់ជូនបងប្អូនអស់គ្នាដើម្បីធ្វើការសិក្សារៀនសូត្រជាមួយនឹងលោកគ្រូណាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងព្យាយាមតាមដាន Channel ខ្មែរ Bio Credit 12ណានៅរាល់សំណួរក៏ដូចជាលំហាត់ណាក៏ដូចជាការអប់រំផ្សេងផ្សេងនឹងលោកគ្រូនឹងផ្ដល់ជូនបងប្អូនអស់គ្នាចុះហើយឥឡូវយើងទៅមើលលំហាត់ទី2ហើយសូមបញ្ជាក់ដែរថាប្រធានលំហាត់លោកគ្រូនឹងដាក់នៅខាងក្រោម description នៃវីដេអូណាបាទឥឡូវនៅលើក្តារខៀននេះគឺមានតែសំណួរបំរាប់ហើយនឹងមានតែសំណួរហើយនឹងបំរាប់ទីណាសម្រាប់ឲ្យសម្រាប់ធ្វើការកណៀននិងបង្ហាញនៅលើក្តារខៀនមួយនេះបាទឥឡូវកុំឲ្យខាត់ពីយើងទៅតាមដានវីដេអូនេះទាំងអស់គ្នាអូខេតោះ go បាទឥឡូវយើងមកមើលសំណួរទី1ណាសំណួរកគេឲ្យយីរកចំនួនបាទនុយក្លូទីតប្រភេទនីមួយនីមួយរបស់ ADN ណាបាទរកចំនួននុយទីតប្រភេទមួយនីមួយរបស់ ADN ដោយបំរាប់គេប្រាប់ M ស្មើនឹង4000នុយក្លូទីត M ធំហើយគេប្រាប់ R ស្មើភាគរយគឺ16ណាភាគរយនុយ R R ស្មើ 16% អញ្ចឹងគឺ R ស្មើ 16% បាទបងប្អូនអាចទាញបានយើងនឹងអាចរកឃើញនុយក្លូទីត R បានណាបាទអញ្ចឹងបងប្អូនទាញមក R ស្មើណានាំមក R យកតែម្ដងគឺវាស្មើនឹងប្រមាណឯ 16% 16% គឺបងប្អូនទៅចាំថាវានឹងជាប់ M ធំគ្រប់តម្លៃជាភាគរយនិងតម្លៃជាផលធៀបគឺវាជាប់ជាមួយនឹងតម្លៃ M ណាបាទអញ្ចឹង R ស្មើ 16% នៃ M យើងសរសេរបានយ៉ាងងាយស្រួលថា R ស្មើ 16M នៅលើ100ណាបងប្អូនអាចសរសេរបែបនេះអញ្ចឹងបានតែម្ដងអញ្ចឹងវាស្មើនឹងយើងបងប្អូនចំនួនលេខទៅគឺស្មើនឹង16មកណាស្មើ16គុណនឹង4000ណាបាទគុណនឹង4000នៅលើ100ណាបាទអញ្ចឹងយើងទូទាត់ទៅគឺវាស្មើ5400ស្មើនឹង450យល់ណានេះសម្រួលចោលអស់បាទអញ្ចឹង R ស្មើ540ហ្នឹងណា540នុយក្លេអូទីតនេះយើងឃើញ R ស្មើប៉ុណ្ណេះឥឡូវឃើញ R ឃើញ R ហើយយើងត្រូវរកសេនេះរនុយទីតសេមួយទៀតអញ្ចឹងយើងរកនុយទីតសេបងអូនចង់រកតាមវិធីណាក៏បានយើងរកតាមភាគរយក៏បានរកតាមនុយក្លេទីតក៏បានដែរអញ្ចឹងយើងត្រូវរកតាមគោលការណ៍ប៉ុណ្ណាតាមគោលការណ៍តាមគោលការណ៍បំពេញបាសបាទគឺ A ភ្ជាប់ជាមួយ T C ភ្ជាប់ C ណានាំឲ្យ A និង T ស្មើគ្នា C ស្មើជាមួយ C ដែរបាទអញ្ចឹងបងប្អូនបូកចូលគ្នាទៅ A បូក T បូក C បូក C ស្មើប្រសិនបើ A បូក T បូក C បូក C នេះបងប្អូនចង់រកជាអីបងប្អូនចង់រកជាភាគរយបងប្អូនឲ្យវាស្មើ100តែបងប្អូនចង់រកវាជាចិញ្ចចម្លោយជាចំនួននុយក្លូទីតបងប្អូនឲ្យវាស្មើ M យល់ណាឥឡូវឲ្យវាស្មើ M តែម្ដងទៅដើម្បីឲ្យចម្លោយចេញមកជាចំនួននុយក្លូទីតណាចានេះ A ហើយ T ស្មើគ្នាបងប្អូនបូកបាន 2A ណាបាទហើយ C និង C នេះស្មើគ្នាបងប្អូនបូកទៅបាន 2C ក៏បាន 2Z ក៏បានស្មើ M បងប្អូនសម្រួលវានឹង2ណាបន្ថយវាទៅសល់ a បូក c នេះស្មើប៉ុន្មានគឺ m លើ2នេះ m លើ2បាទឥឡូវ a យករកឃើញហើយនេះបងណា a រកឃើញហើយគឺ540អញ្ចឹងបងប្អូនទាញរក c បងណានុយក្លូទីត c ស្មើ m លើ2ដក a m លើ2យើងមានតម្លៃ m ស្មើ4000យល់ណាអញ្ចឹងបងប្អូនស្មើទៅស្មើទៅមុខតែម្ដង4000ចែកឲ្យ2ដក a 540ចានេះ4000ចែក2 2000 2000ដក500
bà 500 sai nên chúng ta dùng tu tọt tới nó sol nè bà cứ bà dùng sol 1440 chẳng sai mà 1440 nui cleotid nè bà khơi phân đi 1400 nè bà và chân thì mình ấy dùng cái nia khuôn anh tìm tọt chấm lâu thì tới bữa nãy cái lô đỏ tới khâu chấm lâu vì ấy chứ sầm khăn ca cái nia thì mình phải ôn dồn đấy bà ôn dồn lời hơi dùng khơi nhỉ a dùng đầu khơi hơi pram rồi sai ní a và c dùng đầu khơi hơi mà bốn bù rồi sai sập chân dùng định ní môi cái đầu phải hơi bữa nãy dùng định ní và định ní chom nuôn nucleotide prophet ni mui cử nè a sma tê pram roi sai sập nucleotide c sma c mà bốn bùn roi sai sập bà nè bà bốn bùn roi sai sập bùn roi sai sập trai đấy bà bì bốn bà mơ ní a ní bà ọt bà chân dự bồ tức bà nà bùn anh ấy bàn là bấm bấy nhưng và pi pòn ở cái này lấy sao thay sân vậy đấy mà pi pòn độ này pi pòn độ pram rồi xài sốn bấm muối tram muối và sò bún mà pòn bù rồi học ồ mà pòn bù rồi học sập chứ và mà pòn bù rồi học sập này mà trời và chương trình lao với cứ mà buồn buồn rồi học sập nè mà cái này cứ kiện nhiệt khóc khóc mệt và mà buồn buồn rồi học sập chẳng một tứ số này đọc tra muối và đọc pi buồn nè à bốc xếp mà pi buồn và nè chẳng à lâu rồi hai dương mình to từ tiết cứ khởi hào ấy bởi nè được này hai hào ấy xem nốt tiếp đi, nè xem nốt tiếp đi ta ở đâu vậy? Cứ xem nốt tiếp đi là xem phần introsen sau đó nè, xem nốt co, rock, chom nuôn, xem phần introsen sau đó đại dương tàng đại alha, nè tàng đại alha xem phần sen sau đó và chẳng xem phần sen sau đó ôn tra school nội a tây dây dê, nè dây tra school nội tặng buồn một phép a tây dây dê nè, à là dương school hỏi ôn vi cha do tây nè đầu à chụp tế đầu sầm phồn introsen pi vậy nè và sầm phồn sen pi nè hai sếp chụp xí đầu sầm phồn introsen bay nè và như bị chạm bằng đường máu vì hai phồn đã nuông ao alha cứ sma pi a bộc bay xì nè mà pi a bộc bay xì cho những bạn pi cái ta a mà nè pram rơi xài sập bộc bay nè bộc bay cái ta mà nó mập bốn bùn rơi học sập cho nên những côn tử pi sụt đòn sôn pi bùn đòn bầm bay pi pram đòn đọp nè đọp bài sập và ấp bộc ao và mán cứ anh ấy như côn đại tử nè bay sụt đòn sôn bay bùm mũi đòn đọp bầm bay tràm mũi bay đập pi đường mũi đập bay tra mũi xài xài bầy bài sập chân xài bầy bài sập nó mà al hát mà mán xôn bộ xôn cứ xôn bầm bầy bộ bầm bầy đọc bầm mũi nấy chỉ tra mũi buồn và nấy pram nấy pram phoan bùa rơi học sập và xâm phoan y trô xe nấy và nấy xâm phoan y trô xe xa rô bà nè nhưng khơ nha nấy pram phoan buồn rơi học sập xâm phoan y trô xe nấy và chẳng xâm nua tìm mũi rồi chúng tôi nói tiết hay xâm nua tiếp bí rồi chúng tôi xâm phoán y trô xên xa rộp dân là mỗi xâm nua tiết cứ rồi chúng tôi xâm phoán kì mì xa rộp đại miên là khăn mô lý kí là đầy ẩn bọn ế chẳng xâm nua tiếp bây cơ và rừng này tích bọn ế kẹt nền nì à lấy thả rợt cho rợt chom nuôn nế xâm phoán kì mì và xa rộp rớt xâm phoán kì mì xà rộp chúng luôn xâm phoán kì mì xà rộp chúng tôi đang hãy thả xâm phoán kì mì cứ chia xâm phoán đẹp chụp vì nơi khá tịt mũi từ nơi khá tịt mũi tiết nơi khá nông chủ vạ mạc hàng mạc hàng nơi khá nông chủ vạ mạc hàng mạc hàng rồi bỏ à để ấn cứ nơi khá tịt việc chụp nhiệt đau xâm phoán kì mì đang mùa rưu dương hãy thả xâm phoán cầu bà lòng
ហើយនុយក្លេទី2គឺវាភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1នេះនៅក្នុងច្បាប់ខាងម្ខាងអញ្ចឹងបងប្អូនត្រូវពិចារណាថាដោយណានុយបាទក្លេទី2នុយក្លេទី2ភ្ជាប់គ្នាណាភ្ជាប់គ្នាដោយសម្ព័ន្ធណាគីមីភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1ក្នុងច្រវាក់ណាមកខាងបាទខាងរបស់ ADN យល់ទេបាទដោយនុយក្លេទី2ភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1ឥឡូវលោកគ្រូគោរពថានេះជាម៉ូលេគុល ADN បងណាបាទថានេះជា ADN ចុះណា ADN អញ្ចឹងឧទាហរណ៍ថានេះកន្លែងនេះនុយក្លេទីតបងណានុយក្លេទីតបាទនេះនុយ A នុយ T C ហើយនឹង Z បងណានេះ A បំពេញ T នេះ T បំពេញ A C គឺបំពេញ C ហើយ C នេះគឺបំពេញជាមួយ C យល់ណាបាទចន្លោះនេះយើងហៅថាសម្ព័ន្ធ hydrogen បងណាភ្ជាប់ពីច្រវាក់ម្ខាងមកច្រវាក់ម្ខាងនេះ hydrogen នេះណា A ភ្ជាប់ T C ភ្ជាប់ C សម្ព័ន្ធ hydrogen 3បាទណាចុះសម្ព័ន្ធគីមីនៅកន្លែងណាសម្ព័ន្ធគីមីនេះបងណាភ្ជាប់ពីកន្លែងនេះនេះសម្ព័ន្ធគីមីឃើញណាបាទសម្ព័ន្ធគីមីនេះចឹងទៅឃើញណាបាទនេះសម្ព័ន្ធគីមីអញ្ចឹងនេះនុយក្លេទី2នេះណា2នេះតេនឹង A A នឹង C C នឹង C នេះយើងគិត2បងណា2នេះភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1ឃើញណាបាទពី A មក Z 2នុយទៀតណា A Z 2ដែរអញ្ចឹងភ្ជាប់ដោយសម្ព័ន្ធគីមី1ពី Z មក C ភ្ជាប់គ្នាដោយសម្ព័ន្ធគីមី1ទៀតអញ្ចឹងបងប្អូនមើលនុយក្លេទីតបាន1 2 3 4ណា4នុយក្លេទីតសម្ព័ន្ធគីមីដែលភ្ជាប់មក1 2 3ឃើញក្នុងច្បាប់ម្ខាងទឹកជាង1ឃើញណាច្បាប់ម្ខាងទឹកជាង1ចុះនេះច្បាប់ម្ខាងទៀតនេះអានេះសម្ព័ន្ធគីមី1របស់វាដែរពីនេះមកនេះសម្ព័ន្ធគីមី1ពី C មក C សម្ព័ន្ធគីមី1ឃើញណាចុះនេះគេហៅថាសម្ព័ន្ធគីមីបងណានេះសម្ព័ន្ធគីមីណាបាទសម្ព័ន្ធគីមីនេះណាសម្ព័ន្ធគីមីគឺវាភ្ជាប់ពីនុយ1ទៅនុយ1ពីនុយ1ទៅនុយ1ពីនុយ1ទៅនុយ1អាហ្នឹងហៅសម្ព័ន្ធគីមីហើយឥឡូវបងមើលនុយទៀតយើងបាន1 2 3 4 5 6 7 8អញ្ចឹងសម្ព័ន្ធគីមីប្រមាណទាំងអស់ហ្នឹង1 2 3 4 5 6ចុះវាតិចជាងបានគឺវាតិចជាង2ណាសម្ព័ន្ធគីមីតិចជាងចំនួនសរុប2អញ្ចឹងបងប្អូនរកសម្ព័ន្ធគីមីបងប្អូនពិចារណាចឹងហើយបងប្អូនថានាំឲ្យចំនួនសម្ព័ន្ធគីមីស្មើប៉ុនគីមីសរុបប៉ុនគីមីសរុបក្នុងម៉ូលេគុល ADN គឺបងប្អូនយកចំនួននុយសរុបគឺអឹមធំដកឲ្យ2ឃើញទេយើងដក2បាទអឹមធំយើងស្មើប្រមាណនេះ4000ណាយើងយក4000បាទដក2ទៅវាស្មើប្រមាណ3998ណាសម្ព័ន្ធគីមីនេះបាទនេះចំនួនសម្ព័ន្ធគីមីយើងស្មើប៉ុណ្ណឹងណាគឺ3998អញ្ចឹងគឺលំហាត់មួយនេះបាទលោកគ្រូសូមបញ្ចប់ប៉ុណ្ណឹងហើយអរគុណច្រើនសម្រាប់ការគ្រប់គ្រងការទស្សនាការបង្រៀនរបស់លោកគ្រូផងដែរហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបន្តការគ្រប់គ្រងដោយចុច Subscribe Like និង Comment នៅក្រោមវីដេអូណាហើយប្រសិនបើមានបញ្ហាអីអានឹងជួយ Comment ប្រាប់មកបងណាហើយដូចពេលនេះយប់អញ្ចឹងវារឿងចាំងអំពូលបងណាបាទយប់គឺចាំងអំពូលភ្លើងចឹងហើយធ្វើឲ្យពិបាកក្នុងការមើលខ្លះដែរចឹងណាបាទអធិស្ឋានផងបងណាតែយ៉ាងណានេះជាទឹកចិត្តដែលលោកគ្រូខំរៀនជូនបងប្អូនគ្នាមិនថាពេលថ្ងៃឬក៏យប់ទេចឹងហើយជួយគ្នាទៅដើម្បីឲ្យទទួលបានចំណេះដឹងណាហើយយើងទៅប្រឹងប្រែងរៀនសូត្រដើម្បីការប្រឡងយើងទទួលបានជោគជ័យបាទចឹងលំហាត់អាដែលអិនទី2សម្រាប់បងប្អូនឆ្នាំសា2019-2020នៅពេលនេះបាទសូមបញ្ចប់ប៉ុណ្នេះហើយអរគុណច្រើនជូនពរអ្នកទាំងអស់គ្នាបាទគេងលក់សុបិនល្អទាំងអស់គ្នាបាទអរគុណច្រើនបាទ